ខ្ញុំបាទផនតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី10ខែមិថុនាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើងនៅថ្ងៃនេះដោយ 0.51 ពិន្ទុឬ 0.12% ដល់ 409.06 សន្ទុះនៅថ្ងៃនេះត្រូវបានកើនឡើងបន្ទាប់ពី8វគ្គជាប់គ្នានៃនិន្នាការធ្លាក់ចុះទោះយ៉ាងណាក៏ដោយទំហំជួញដូរសរុបគឺត្រូវបានធ្លាក់ចុះដែលមានភាគហ៊ុនចំនួនត្រឹមតែ 62,722 ប៉ុណ្ណោះដែលត្រូវបានផ្លាស់ដូរដៃដែលប្រហាក់ប្រហែលត្រឹមតែពាក់កណ្ដាលនៃការជួញដូរកាលពីថ្ងៃសុក្រតម្លៃជួញដូរនៅថ្ងៃនេះគឺត្រឹមតែ 391.3 លានរៀលឬប្រហែល 95,000 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលអ្នកឈ្នះភាគរយច្រើនជាងគេគឺក្រុមហ៊ុន Grand Twin International ដែលបានកើនឡើង 0.88% ឬ20រៀលទៅ 2,290 រៀលក្នុងមួយហ៊ុនបន្ទាប់មកគឺកំពង់ផែស្វយ័តក្រុងប្រសេនុដែលបានកើនឡើង 0.66% ឬ80រៀលដល់ 12,280 រៀលក្នុងមួយហ៊ុនភាគហ៊ុនតែមួយគត់ផ្សេងទៀតដែលឃើញមានការកើនឡើងគឺក្រុមហ៊ុនសាកាអ្នកចាញ់ដ៏ធំបំផុតនៅថ្ងៃនេះគឺក្រុមហ៊ុន Pacific Cambodia PLC ដែលបានធ្លាក់ចុះ 1.76% ឬ40រៀលមកនៅ 2,230 រៀលក្នុងមួយហ៊ុនភាគហ៊ុនផ្សេងទៀតដែលមើលឃើញការធ្លាក់ចុះនោះគឺកំពុងផែស្វយ័តក្រុងភ្នំពេញនិងធនាគារ Eslida បាននិយាយអំពីទំហំជួញដូរធនាគារ Eslida គឺជាអ្នកនាំមុខទីផ្សារម្ដងទៀតជាមួយនឹងភាគហ៊ុនចំនួន 39,137 ដែលបានផ្លាស់ដូរណៃក្នុងរបាយជួញដូរសរុបប្រហែល 72,000 ដុល្លារអាមេរិកដែលស្មើនឹង 53% នៃការជួញដូរនៃទីផ្សារភាគហ៊ុននៅថ្ងៃនេះនៅលើផ្ទាំងផ្សារកំណើតក្រុមហ៊ុន GSLine បានឃើញការធ្លាក់ចុះ 0.77% ខណៈពេលដែលក្រុមហ៊ុន DBD Engineering បានកើនឡើង 0.45%នៅក្នុងព័ត៌មានទីផ្សារវិញតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានប្រកាសនឹងទិញភាគហ៊ុនរបស់ខ្លួនចំនួន405,000ត្រឡប់មកវិញតាមរយៈការដេញថ្លៃក្នុងរយៈពេល3ខែចាប់ពីខែមិថុនាដល់ខែសីហាឆ្នាំ2024ប្រាក់រៀលទៅដុល្លារអាមេរិកបន្តតែថ្លៃមកនៅត្រឹម4,111រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានឡើងថ្លៃដល់ 105.29តម្លៃប្រេងបានកើនឡើងការពីថ្ងៃច័ន្ទដោយសារការរំពឹងទុកអំពីកំណើនរបស់ការប្រេងឥន្ធនៈនៅរដូវក្តៅខាងមុខទោះជាយ៉ាងណាការកើនឡើងនៃតម្លៃប្រេងត្រូវបានទប់ដោយការឡើងថ្លៃនៃប្រាក់ដុល្លារស្របពេលលទ្ធភាពនៃការកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកបានធ្លាក់ចុះនៃវិភាគនៅ Goldman Sachs បាននិយាយនៅក្នុងរបាយការណ៍មួយថាពួកគេរំពឹងថាប្រេង Chevron នឹងកើនឡើងដល់86ដុល្លារអាមេរិកក្នុងមួយបារ៉ែលនៅត្រីមាសទី3នៃឆ្នាំ2024អនាគតប្រេង Chevron បានកើនឡើង16សេនឬ 0.2% ដល់ 79.78 ដុល្លារអាមេរិកក្នុងមួយបារ៉ែលតម្លៃមាសបានរក្សាស្ថិរភាពដោយមិនប្រែប្រួលគឺនៅតម្លៃ 2,296.17 ដុល្លារអាមេរិកក្នុងមួយអោនខណៈអនាគតមាសរបស់សហរដ្ឋអាមេរិកបានថ្លៃចុះ 0.5% មកនៅត្រឹម 2,313.30 ដុល្លារអាមេរិកនៅក្នុងទ្វីបអឺរ៉ុបភាគហ៊ុនត្រូវបានរុញច្រានឲ្យធ្លាក់ចុះបន្ទាប់ពីគណៈបកស្ដាំនិយមជ្រុលបង្ហាញទំនោរនឹងឈ្នះនៅក្នុងការបញ្ចុះសភាអឺរ៉ុបនេះបានបង្កើនសម្ពាធបន្ថែមដល់ប្រាក់រូនិងការកើនឡើងតម្លៃខ្ចីប្រាក់នៅទូទាំងទ្វីបអឺរ៉ុបគិតត្រឹមពេលនៃការបិទផ្សារកម្ពុជាអនាគតភាគហ៊ុនរបស់សហរដ្ឋអាមេរិកទំនោរនឹងបើកផ្សារដោយធ្លាក់ចុះបន្ទាប់ពីរបាយការណ៍បានរាយការណ៍ជាវិជ្ជមានចំពោះទីផ្សារការងារនៅសហរដ្ឋអាមេរិកកាលពីថ្ងៃសុក្រដែលបានថយចុះនៅក្រីសង្គមថាធនាគារកណ្ដាលនឹងកាត់បន្ថយអត្រាការប្រាក់នៅក្នុងឆ្នាំ2024នេះអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia